ដើមចេញពីក្រុមហ៊ុនណាដែលមានរូបភាពឲ្យកម្មករមកហើយប្រជាពលរដ្ឋចំនួន7នាក់ត្រូវបានតុលាការចាប់
ដាក់ពន្ធនាគារនិងដល់ពីរអ្នកទៀតគឺថាជាប់នៅបណ្ដឹងរហូតមកទៀតណាក្រោយមកប្រជាពលរដ្ឋគឺថាបានដាក់បណ្ដឹងចំនួន 100 ដល់បណ្ដឹងទៅគ្រប់ស្ថាប័នប៉ុន្តែមិនត្រូវបានគេដោះស្រាយឲ្យទេតំណាងក្រុមហ៊ុន KDC បានឲ្យដឹងនៅរសៀលថ្ងៃម្សិលមិញប្រាប់លោកតរិទ្ធថារូបគាត់មិនអាចបំភ្លឺបានទេជុំវិញបញ្ហាការទាមទារនឹងពីព្រោះថាប្រធានក្រុមហ៊ុនលោកមិនបានផ្ដល់សិទ្ធ ណាជាផ្លូវច្បាប់ព្រោះចំណាយប្រធានក្រុមហ៊ុនមានភារកិច្ចជាប់ការងារនៅឯក្រៅប្រទេសនោះមិនទាន់វល់ត្រឡប់មកវិញទេប៉ុន្តែលោកបានបញ្ជាក់ថាអញ្ចឹងថាក្នុងចំណោមអ្នកដែលធ្វើការដង្ហែក្បួនដើម្បីទាមទារខាងលើហ្នឹងគឺសុទ្ធតែជាអ្នកតវ៉ាថ្មីមានន័យថាអ្នកមិនរស់នៅថ្មីអញ្ចឹងណាមានតែអ្នកដែលតវ៉ាចាស់តែ 4 ថ្ងៃនោះចំនួន 6 អ្នកក៏បានមកតវ៉ាថែមទៀតដែរអូក៏តវ៉ាមកតវ៉ាដែរបាទបើនេះទទួលបានគោលនយោបាយដោះស្រាយហ្នឹងបាទហើយការធ្វើការតវ៉ាតាមផ្លូវជាតិលេខ 5 ហ្នឹងគឺថាបង្កឲ្យមានការកកស្ទះចរាចរណ៍លើផ្លូវជាតិហ្នឹងរយៈពេល 30 នាទីដែរណែដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលធ្វើឲ្យមានការស្ទះរថយន្តណាដែលបានបើកឆ្លងកាត់ចំណុចនេះរាប់សិបគ្រឿងហើយប៉ុន្តែ ពុំមានបណ្ដាលឲ្យអ្នកណារងរបួសក្រោយពីការសម្របសម្រួលពីសមត្ថកិច្ចទៅក្បួនគឺថាដកថយទៅវិញហើយយោងតាមសេចក្តីរាយការណ៍នឹងមានករណីគប់ដបសាំងដបអីដែលធ្វើឲ្យឆាបឆេះនៅលើផ្លូវនឹងថែមទៀតផងនោះបាទអរគុណសូមអនុញ្ញាតបញ្ចប់រឿងហ្នឹងទុកជូនមន្ត្រីជំនាញនៅក្នុងខេត្តកំពង់ឆ្នាំងលោកដោះស្រាយរឿងនេះទៅចុះបាទសូមបន្តទៅលោកបត្រាដល់ឡែកនៅក្នុងខេត្តកំពង់ធំបាទយើងខ្ញុំបានផ្សាយម្ដងរួចមកហើយពីការផ
mong bài plap do be a dom gata pants of pain mok a can gas you got tan wrong near gas long can go by chin wing that you are not under can wing high a dom choose look choose a dom sanitary choose a man the man tang tang chis long can go by capable tom but the capable tom to move down a dom sanitary a pants of pain how can be tip a catch or candle 90 a dom near dom sanay this wound a dom that you I get small car than go by chute, but not within the car. Mui and Tangrang had the two tied the two did. A much moon dog by chute, which is long can go back head. Tang oh, Matak had gone from the Moody. But a rip on tongue, car groups, Matra chore, Nuktup scat a roar, bottom of the same saying, the Knong had gone home. How you wait that some canoe coop, and you have a chom, Nuk and water bob of chip rod. The dog's right, Anton Pivili, the loon ching, a can of book top. Night not the norm, ban, គេហៅថាផ្ដល់ឱកាសឬក៏បញ្ជ្រាបក្នុងការយកគេហៅថាទូនាទីរបស់យើងទៅអនុវត្តឲ្យបានខ្ជាប់ខ្ជួនទៅពេលដែលបំរើមកពលជីវរដ្ឋនៅក្នុងមូលដ្ឋានហើយជាពិសេសនៅក្នុងខេត្តកំពង់ធំដូចអ្នកលោកអ្នកបានដឹងជ្រាបរួចមកហើយថានៅក្នុងខេត្តកំពង់ធំក៏មានការលេងល្បែងស៊ីសងមួយចំនួនដែរដែលមិនទាន់បានដោះស្រាយអញ្ចឹងទេថ្នាក់ដឹកនាំថ្មីដែលត្រូវផ្លាស់ប្ដូរចូលមកកាន់ស្នងការដ្ឋាននគរបាលខេត្តកំពង់ធំត្រូវចា
phun không miễn sản phẩm phiền bộ thang khay của bộ thông của long tới có miễn cả bằng grab ban nơi gai thà chun là nam mất rồi có chrome cho và chúng muốn đại ban phơi túc bộ mình cho nó bom ôm chơi bớt của long một bài hay chìm xe nó cứ bánh hạt cua kịp thời và cua kịp thời bánh hạt chúng bom một đá đại thản được nhóm có tài tài dùng cho tục đạn và thèm đấy bị bom từ nâng bom ôm chơi bớt đại cát lang được không khay của bộ thông hay cua thông mà chìm xe xe đòi rung ra ca cái chúng muốn là nhà thông một tháng ban miền ca cát lang prung biết lo và xa đấy không cá ở chui xuống cua từ bom ôm chơi bớt được biết đấy cát lang tranh được hạn thì phê một chút luôn ba Ocon, chân tục chun khai thác nét để cho căn tầm này thứ mấy chặt chẽ để tham cả cú đầm bay bàn sầm rách nơi cô nhiều bãi phun khung miền sapa tập hiệp tại bùi dương tròn khư những ngọc khnì cho đó po đầm miền mũi tiết bẹp po từ nương cả bãi cà hòm campuchia cà pi mà sơn mánh cả các bãi cà hòm campuchia khai còn đá bàn bãi quỳ thi sông phốt chia phơi cả miền này thật xa khá cả các bãi cà hòm campuchia khai còn đá nơi khấn ông ọc ca nơi cả bãi sầm phốt này cứ khang xa khá cả các bãi cà hòm Campuchia đã miền Ai Đầm chiêu tái chi bờ thiên cái nạn Kamatika Sakha và bản bậc hai nhầm pi phan cá
អភិវឌ្ឍទៅមុខរបស់សាខាក្នុងឆ្នាំ2014និង2015ផែនការអភិវឌ្ឍនោះគឺទីមួយគឺផ្ដោតទៅលើការងារគ្រប់គ្រងគ្រោះមហន្តរាយថាតើធ្វើអីខ្លះទៀតសម្រាប់ឆ្នាំ2014 2015ហ្នឹងគឺពង្រឹងការផ្សព្វផ្សាយអំពីការត្រៀមបង្ការគ្រោះមហន្តរាយនៅគ្រប់ស្រុកក្រុងទាំងជាពិសេសគឺថាពីកម្ពុជាទឹកចំនួននៅស្រុកដែលជាគោលដៅដងបាទស្រុកដែលសំខាន់ណាស់ណាហើយខិតខំអំពាវនាវដល់សប្បុរសជនគ្រប់មជ្ឈដ្ឋានដើម្បីគៀងគររោគមូលនិធិសម្រាប់ត្រៀមឆ្លើយតបគ្រោះមហន្តរាយឲ្យបានទាន់ពេលទាន់វេលារួចចុះអន្តរាគមន៍ជួយបំទឹកដាក់ស្រែចម្ការជូនដល់បងប្អូនប្រជាពលរដ្ឋជាបន្តបន្ទាប់ទៀតហើយការងារផ្នែកខាងសវត្ថិភាពចរាចរណ៍នេះវិញគឺប្រើកម្លាំងអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមដ
tha các bạn có hôm cứ sốc cấp phiếp nâng ca thay tôm sốc cấp phiếp không xa cùng tầm hóng bởi tôi tha nâng xoay rốt đáy cú bắt bắt cá đầm bây án vật cam bởi chi lưu cùng phút sốc khám là phiếp tí rũ nâng cổ mà nâng cư chỉ đường xong khán là miệt đá tí rũ nâng cổ má nâng ca ọp rung sốc cấp phiếp nâng khăn ông kri à xón nơi tam xa cùng nâng triêm bằng ca cho lao tôm chung mưu cho lòng xem xem bởi nè chung mưu cho lòng nâng mình thoảm ra đi và mà ngay nâng nơi bởi tí chân đôi chi xa lập hai chi mà bón nét đời xa ta chung mưu cho lòng riêng tạ bạc บ่าเรื่องตบบ่าบ่มีอันตรายจิตเด้บ่าบ่าให้บ่ต้องมาติดคือ1สหการជាមួយនឹងមន្ទីរសុខាភិបាលខេត្តធ្វើយុទ្ធនាការសម្អាតបរិស្ថានបំបត្តិនៅកាយដែលជំរោគមុខខ្លានៅស្រុកនានាពិសេសគឺយកចិត្តទុកដាក់ប្រតិបត្តិការការងារនេះនៅក្រោយពេលរដូវទឹកជំនន់រដូវទឹកជំនន់ហើយចាប់ដើមមូលវាក៏កើតមកទៀតដែរបាទមូលក៏កើតមកទៀតហើយរោគដៃគូសហប្រតិបត្តិការស្ថាបនាដងទឹកនិងបង្គន់អនាម័យជូនដំបងប្អូនប្រជាប្រដ្ឋក្រីក្រតាមសហគមន៍ បាទហើយការពីម្សិលមិញក្រោយមកធ្វើប្តីលោកជីវអនីសុកអានដែលជាអនុប្រធានទី1កាកបាកក្រហមកម្ពុជាលោកបានជំរុញឲ្យកាកបាកក្រហមខេត្តកណ្ដាលនឹងគឺថាអនុវត្តទៅតាមផែនការហើយនឹងប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍ទាំង 7 របស់កាកបាកក្រហមនឹងទួនាទីពិសេសពិសេសហើយសំខាន់គឺថាកុំរើសអើងពូជសាសន៍គោលនយោបាយឬក៏បកនយោបាយក្រុមបកពួកនេះបកពួកនោះអ្នកក្រីអ្នកក្រអញ្ចឹងជាដើមណាសំខាន់គឺថាកុំរើសអើងពូជសាសន៍គោលនយោបា
ខេត្តសៀមរាបពាក់ព័ន្ធទៅនឹងការសម្អាតអនាម័យបរិស្ថានក្រុងបាទដោយសារតែខេត្តទេសចរមួយនេះគឺសម្បូរសកម្មភាពគូភីវទេសចរច្រើនរាប់ម៉ឺននាក់ក្នុងមួយឆ្នាំមួយឆ្នាំមិនមែនរាប់ម៉ឺននេះគឺរាប់លាននោះបាទកាលពីខែមិថុនមិញមានមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធប្រសងសិស្សានុសិស្សនៅបុជិបរតមួយចំនួនជាពិសេសគឺសិស្សានុសិស្សនេះនៅក្នុងខេត្តសៀមរាបជាច្រើនរយអ្នកហ្នឹងគឺលោកបានរួមគ្នាសម្អាតបរិស្ថានក្រុងន
lục bàn room khi nghe con ca sản phẩm đó miền xã phía xã phòn dụng chung Campuchia còn miền ca cho room này
lúc khuôn lý nà đại chế bật thiên bật tí ở bài đất thang khai xìm riêng lúc bàn thái thành chế đầm bây thu ở bài đất thang ở nà máy nực nông đập bọn thiết cho rồi bỏ dưới những cái miền sắp hôn phía bộ sọc sát bỏ to được tiết cứ dừng chạm bạch miền ca châu rùm rồi bỏ bỏ chế bỏ chế sầm khăn và nực cục mù đột thang rồi chế hai cá châu rùm rồi bỏ mặt tây đi chá và xong giờ xa nô sơ nâng bỏ chế bỏ nực nông khai xìm riêng từng mũ chỉ chá rồi nhẹ nực bên ý cứ ถ้าปัจจุบันปัจจุบันเราบอกเยอะบ้านชูรูมยังสกัดขนมกาสนาลังเว้นเนี่ยการกรุบกรองสำนองเรื่องเรียวได้ทั่วอ้อยสุพรรณเพียบขนมกรงการแต่สอสอาปทานเตียนบ้านไทยขนมมาไงเมียนประมาณเชียร์ปีโดยเต้าไงได้คางสำรามตุ๊กบ้านไทยสำรามแต่นี่คือบ้านปัจจุบันเราเยอะมันโจรูมวิ่งชอบไปบ้านตรมตรึตุ๊กได้บ้านตรมตรึสำนองเรื่องตุ๊กได้เซ็งสำนองเรียวตุ๊กเซ็งนี่คือวิอาปะป้อตลอดสุพรรณเพียบกรองยืนจังที่ต้องออกขณีบตอปีตรึรูมขณีขนมกาโจรูมไทยซาสมาร์
ក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អសម្រាប់ឆ្នាំ 2019នេះມັນខានឡើយបាទចឹងសាធុអនុមោទនាបាទបាទសម្រាប់មានពីរប្រភេទទី1សម្រាប់កាក់សំណល់រឹងនិងកាក់សំណល់សើមស្ងួតនិងសើមហ្នឹងចឹងអាស្ងួតយើងដាក់មួយឡែកទៅអាសើមយើងដាក់មួយឡែកមកហើយធុងសម្រាប់ក៏គេចែកចេញជាពីរប្រភេទចឹងដែរសម្រាប់ទទួលអាស្ងួតនិងសម្រាប់ទទួលអាសើមមកវិញនៅចំបុកចំបល់គ្នាពីព្រោះអាស្ងួតគេអាចយកទៅបំលែងធ្វើស្អីបានទៀតហើយអាសើមនេះគ
ອໍຄຸນຈັ່ງສົມອະຍາດປະນັງຊັ້ນດອກເພິໄດ້ຍັງຂົມໂຕສໍາຣາດໄດ້ຍັງຂົມປະນອຊູນປໍດມຽນແປປອນຕະນັງປັນຫານະໂຍບາຍຂອງວຽນຄະນະປະທົມທົມທັງ 2 ໄດ້ບານຊູບຈໍຈາຄະນີ້ກາປີ 20 ມັນບາດ